េសភាពស្រុកស្រែក្រោយពេលភ្លៀងធ្លាក់មួយមេញាតិញោមបងប្អូនធម្មិតបានឮសំឡេងទេចង្កែស្អាតភីងទាំងស្រែកយំឲ្យតឹងសំណោះនេះទេនេះគឺស្រែដីវត្តអូអានេះគឺជាការក៏ជាដីវត្តដែរជាការដងក្អោបខាងនោះក៏ជាបានបាំងដើមឈើបាត់ហើយខាងនោះមានភ្នំចុះពីភ្នំមកមានវាលស្រែនឹងសិតតែជាដីវត្តហើយអញ្ញាតយកបងប្អូនធម្មមិត្តតាមទៅអ្នកស្រុកអ្នកស្រែអ្នកទុកអ្នកម៉ែអ្នកភូមិកំណើតកើតជាទេទាំងអស់គ្នានៅទីនេះកាលណាមានភ្លៀងធ្លាក់ដើមឆ្នាំឬភ្លៀងធំម្ដងម្ដងមច្ឆាគ្រប់ប្រភេទដែលរស់នៅក្នុងស្រះនៃអារាមដ្ឋានវត្តស្រីស្រះកូនដូនស្ដាងពួកវាតែងតែឡើងចេញទៅខាងក្រៅដូច្នេះក្នុងនាមព្រះសង្ឃដែលគង់នៅក្នុងទីអារាមនេះសូមចិត្តបងប្អូនដែលរស់នៅក្នុងមូលដ្ឋានជុំវិញវត្តនេះណាកាលណាមានភ្លៀងធ្លាក់ដើមឆ្នាំបើពួកវាឡើងចេញទៅខាងក្រៅសូមមេត្តាគុំចាប់វាអីផ្ដល់ឱកាសឲ្យពួកវាបានទៅកកើតកំណើតតាមបែបធម្មជាតិផងចុះសូមមេត្តាជួយចូលរួមថែរក្សាធនធានធម្មជាតិដែលសេសសល់ទាំងប្រមាណនៅមូលដ្ឋានយើងនេះឲ្យបានគង់វង្សសម្រាប់កូនចៅយើងជំនាន់ក្រោយបានឃើញបានស្គាល់ផងសូមអរគុណណាបងប្អូននេះហើយទៅណាស្រែមិនព្រមទៅ